ក្រៅពីសង្គ្រាមពីឆ្នាំមកនេះបានបណ្ដាលឲ្យប្រជាជនអ៊ុយក្រែនចំនួន14លាននាក់ត្រូវភៀសខ្លួនចេញពីផ្ទះសម្បែងពលគឺ1/3នៃប្រជាជនអ៊ុយក្រែនទូទាំងប្រទេសដែលត្រូវបង្ខំចិត្តភៀសខ្លួននេះបើផ្អែកតាមតួលេខបូកសរុបដោយអង្គការអន្តរជាតិដើម្បីអន្តរប្រវេសន៍ដែលជាផ្នែកមួយនៃអង្គការសហប្រជាជាតិ ក្នុងចំណោមអ្នកភៀសខ្លួនទាំងនេះគឺមានយ៉ាងហោចប្រាំមួយលានប្រាំសែននាក់ដែលបានភៀសខ្លួនទៅបរទេសនិងមានបីលានប្រាំពីរសែននាក់ដែលបានភៀសខ្លួននៅក្នុងប្រទេសអ៊ុយក្រែនគិតត្រឹមពេលនេះមានប្រជាជនអ៊ុយក្រែនប្រមាណបួនលានប្រាំសែននាក់ហើយដែលបានត្រឡប់ទៅផ្ទះសម្បែងវិញដោយរាប់ទាំងអ្នកដែលទៅពីបរទេសនិងអ្នកដែលទៅពីតំបន់ផ្សេងទៀតនៅក្នុងទឹកដីអ៊ុយក្រែនលោកស្រីអេមីពប អគ្គនាយិកាអង្គការអន្តរជាតិដើម្បីអន្តរប្រវេសន៍បានលើកឡើងថាសង្គ្រាមពីឆ្នាំមកនេះបានធ្វើឲ្យអ៊ុយក្រែនខូចខាតយ៉ាងដំណំចំណែកប្រជាជនអ៊ុយក្រែនវិញបានជួបទុក្ខលំបាកជាពន់ពេកលោកស្រីបានកោតសរសើរចំពោះភាពអំណត់នឹងការតស៊ូរបស់ប្រជាជនអ៊ុយក្រែនឆ្លៀតក្នុងឱកាសធ្វើបទបង្ហាញរបាយការណ៍លោកស្រីអគ្គនាយិកាអង្គការអន្តរជាតិដើម្បីអន្តរប្រវេសន៍បានអរគុណផងដែរចំពោះការប្រឹងប្រែងជួយយកចិត្តទុកដាក់ ពីសํานាក់បណ្ដាប្រទេសអឺរ៉ុបក្បែរខាងអ៊ុយក្រែនដែលបានជួយទទួលយកជនភៀសខ្លួនអ៊ុយក្រែនយ៉ាងយកចិត្តទុកដាក់អង្គការអន្តរជាតិដើម្បីអន្តរប្រវេសន៍បានជួយទំនុកបំរុងជនភៀសខ្លួនអ៊ុយក្រែនចំនួន6លាន5សែននាក់ទាំងក្នុងអ៊ុយក្រែននិងនៅតាមប្រទេសអឺរ៉ុបខាងកើតចំនួន11ប្រទេសលោកស្រីអេមីពបបានឲ្យដឹងថាក្នុងរយៈពេលពីឆ្នាំមកនេះស្ថាប័នរបស់លោកស្រីបានទទួលថវិកាជំនួយសប្បុរសសរុបចំនួន9,500,000ដុល្លារ ក៏ប៉ុន្តែសង្គ្រាមនៅតែអូសបន្លាយដែលតម្រូវឲ្យស្ថាប័នលោកស្រីត្រូវតែបន្តស្វះស្វែងរកថវិកាមកបន្តការងារជួយជនភៀសខ្លួនអ៊ុយក្រែនតទៅទៀតសូមបញ្ជាក់ថាសង្គ្រាមឈ្លានពានដែលរុស្ស៊ីបានធ្វើទៅលើអ៊ុយក្រែនគឺបានបង្កើតឲ្យមានវិបត្តិជនភៀសខ្លួនដ៏ធ្ងន់ធ្ងរបំផុតនៅអឺរ៉ុបបើគិតពីក្រោយសង្គ្រាមលោកលើកទី 2មក អង្គការសហប្រជាជាតិបានសន្និដ្ឋានថាយ៉ាងហោចណាស់គេត្រូវការប្រាក់ចំនួន4,200,000ដុល្លារដើម្បីជួយផ្នែកមនុស្សធម៌ដល់អ៊ុយក្រែនក្នុងឆ្នាំ2024នេះលោកសូដាហ្វេដេរីកូនាយកកម្មវិធីមនុស្សធម៌របស់អង្គការដើម្បីជួយអន្តរប្រវេសន៍បានបញ្ជាក់ថាប្រជាជនអ៊ុយក្រែនភាគច្រើនដែលបានត្រឡប់ទៅផ្ទះវិញតែពួកគេប្រឈមនឹងបញ្ហាលំបាកខ្លាំងមួយចំនួនក្នុងនោះគឺបញ្ហាអសន្តិសុខជាប្រចាំ បញ្ហាគ្មានមធ្យោបាយចិញ្ចឹមជីវិតផ្ទះសម្បែងត្រូវខ្ទេចខ្ទីទាំងស្រុងឬក៏មួយផ្នែកបូកបន្ថែមជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធសាធារណៈទឹកភ្លើងនិងបណ្ដាញផ្លូវថ្នល់ជាដើមត្រូវខូចខាតលែងដំណើរការលោកបានគូបញ្ជាក់ថាគេត្រូវតែផ្ដោតការយកចិត្តទុកដាក់ដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចអ៊ុយក្រែនដើម្បីអាចជួយជីវភាពប្រជាជនអ៊ុយក្រែនបាន